ទី1រាវួនបាទលោកត្រីបងប្អូនបងប្អូនអរគុណនេះនេះគឺជាគូមិត្តភាពកម្ពុជាថៃដែលកំពុងសហការនឹងផលសីឡុងហើយផលខៀវដែលជាកីឡាករថៃឈ្មោះមុងខុនឆៃមុងខុនឆៃនេះគឺជាកីឡាករថៃដែលខ្លាំងប្រភេទដែរចាំមើលថាតើកីឡាករយើងអាចជួយស្នេហ៍គេបានអត់តែកីឡាករយើងគឺជាកីឡាករមករូបដែលកំពុងតែឡើងជើងYeah.
Yeah.